សារកំណត់ត្រារបស់ខ្លួនមិនបាទដែលចាញ់ក្រុមជម្រើសជាតិកម្ពុជាអាយ៉ាលូកត្រង់នេះមួយយូដៃបាទ Nasty Challenge បាទញ៉ាកណ្ដាលមកផ្ដល់បាល់ពីនេះទៅហុងកុងការបង្កកំហុសទៅលើបាទជំលុកពីយូដៃអូហ្សាវ៉ាបាទនូញេសបាទសម្លឹងបញ្ជូនជំលុកបាទសេណាំធានក្រុមបាទការប៉ះទង្គិចជាមួយនឹងអន់ដ្រេនីអេតូបាទយើងរងចាំមើលបាទបន្តទៀតបាទកីឡាករបាទបាទគ្រីស្ទៀននោះគឺបាទប្រកាសជាផ្លូវការហ្មងថាចង់លេងនៅកម្ពុជាដើម្បីបានសញ្ជាតិបាទអញ្ចឹងក៏ប្រកបអាជីពនៅបាទកម្ពុជាច្រើនរដូវកាលហើយជាងគាត់អត់ឲ្យដាច់ណារយៈពេល5ឆ្នាំនេះបាទអញ្ចឹងបាទអនុលោមទៅតាមច្បាប់អញ្ចឹងគ្រប់5ឆ្នាំគាត់អាចបាទមានការស្នើសញ្ជាតិបានចូលសញ្ជាតិបាទចូលសញ្ជាតិបានលេងឲ្យបាទក្រុមជំនឿជាតិកម្ពុជាបានបាទយ៉ាងណាត្រង់នេះបាទឈិនលុកបញ្ជូនបាល់ហើយទៅហើយចេញពីគ្រីយ៉ាគ្រីយ៉ាឲ្យខាត់ដឺខាត់ដឺមើលទៅខាងក្នុងឃើញចន្ទធាខាត់ដឺកាត់ទៅហើយជាងចន្ទធា2-0ដោយសៀងចន្ទធាខ្សែប្រយុទ្ធរបស់ព្រះខ័នរាជស្វាយរៀងដែលមិនសូវទទួលបានឱកាសលេងនៅក្នុងរដូវកាលកន្លងទៅប៉ុន្តែធ្វើបានយ៉ាងល្អនៅក្នុងការបញ្ចប់ទីក្រោយទទួលបាល់ពីខ្សែប្រយុទ្ធចូលសញ្ជាតិរបស់អង្គរ Tiger គូលីបាលីអាប់ដេលខាឌឺសៀងចន្ទធាការវាយបករហ័សរហ័សរបស់ក្រុមជម្រើសជាតិកម្ពុជា ការបញ្ជូនប្រកបដោយទំនុកចិត្តនិងគុណភាពនៃការបញ្ចប់ទីរបស់សៀងចន្ទធាគ្មានក្តីបារម្ភឡើយសម្រាប់អ្នកគ្រប់គ្រងរបស់ក្រុមជម្រើសជាតិកម្ពុជា នៅក្នុងការអបអរសាទរគ្រាប់បាល់បញ្ចូលទីទី2នៅក្នុងការប្រកួតនេះហ៊ូលីបាលីឆិច2ដង បញ្ជូនទៅតែម្ដងចន្ទធាគ្រាន់តែថេបតែប៉ុណ្ណោះដើម្បីគេចផុតពីការសង្គ្រោះរបស់អ្នកចាំទីពឹងចឹកហៃ2-0បាទនេះគឺជាការខកខានដ៏យូររបស់ចន្ទធានៅក្នុងការស្វែងរកគ្រាប់បាល់ឲ្យក្រុមទីវិពង្រឹងក៏ដូចជាការអភិវឌ្ឍសមត្ថភាពរបស់ខ្លួនបាទបូករួមជាមួយនឹងការជ្រើសរើសប្រកបដោយជំនាញបាទនឹងការរៀបចំយុទ្ធសាស្ត្រនៃការប្រកួតបាទបានត្រឹមត្រូវធ្វើឲ្យបាទក្រុមជម្រើសជាតិអាចទទួលបានលទ្ធផលល្អយ៉ាងណាក៏ដោយទល់ពេលនេះយើងមិនអាចវិតម្លៃថាក្រុមជម្រើសជាតិកម្ពុជាកើនឡើងសមត្ថភាពប៉ុណ្ណាបាទតែទម្លាក់ឲ្យវីរៈតារាចាប់មិនបញ្ហាទេប៉ុន្តែប្រសិនបើបាទនិយាយត្រង់សិនចំណុចនៃការសម្រុកទៅហើយក៏ពាំងដោយញញេសហើយចាប់បាល់បានគឺបាទត្រូវបានចាត់ទុកថាខុសនឹងច្បាប់បាទលបែងគឺក៏បាទ law of the game បាទលេងណូរ៉ាជាអ្នកគប់បាទធ្វើជាសញ្ញាឲ្យមិត្តរួមក្រុមចលនាទៅរកទីតាំងដ៏ល្អមួយរុញត្រង់នេះចំហ offside ទៅហើយម៉ាត់អូបាទមានកីឡាកររបស់កម្ពុជាមួយរូបវឌ្ឍនាការប្រកួតនេះគាត់ជាការក្រើនរំលឹកមួយបាទសម្រាប់បងប្អូនបាទតាម page មួយចំនួនបាទបញ្ជូនដល់យូដៃតែខ្លាំងបន្តិចហើយបាទតក់ទៅត្រង់នេះបាទពីកីឡាករដែលទើបតែបដូរចូលពាក់លេខផ្លាស់ប្ដូរជំហាននៅមុខទីមានការប្រជែងគ្នាទៅវិញទៅមកហើយក៏ដាច់ឡើងមកខាងលើយូដៃអូហ្គាវ៉ាបញ្ជូនទៅសិនកក្កដានៅខាងឆ្វេងមានមៀតូតែឆ្ងាយពេកក៏បញ្ជូនបែបនេះវិញដោយសុវណ្ណ ស្ដាំបាទកីឡាករ Everton Camargo បាទផុតណូរ៉ាតែមិនផុតពីសរតនាទេ ត្រូវលុបពិតជាសប្បាយចិត្តហើយនៅពេលដែលកម្លាំងនៅក្នុងការលេងបច្ចេកទេសដ៏ល្អឥឡូវនេះមកខាងស្ដាំទាញតិចអុកសវណ្ណកាត់ទៅកដាលគូលីបាលីអាប់ដេលខាឌឺឡុកឡមកវិញយូដៃតែទម្លាក់តែទម្លាក់មើលសិនចន្ទធាបញ្ជូនឲ្យអាប់ដេលខាឌឺម្ដងទៀតខាឌឺបែរប្រជុំហើយក៏ទម្លាក់ទៅលើកដល់ណូរ៉ាជ្រុលជើងបន្តិចហើយបាទ វឌ្ឍនៈអូហ្វ្រីជាជំនួយថ្មីដែលស័ក្តិសមបំផុតសម្រាប់គ្រូឥឡូវដល់វគ្គហុងកុងវិញម្ដងបញ្ជូនទៅឆ្វេងដូចជាលឿនបន្តិចហើយណូរ៉ាណូរ៉ាមកក្រោយញោចខ្លួនមិនអាប់យកបានពីខាងក្រុមហុងកុងលេខ5 4យ៉ាងមកជារសបាទឲ្យជារសអាហារកាន់តែជួយឆ្ងាញ់ហើយផ្ដល់នូវអារម្មណ៍រីករាយស្រស់ស្រាយគ្រប់ពេលវីកូឡារសជាតិនៃមោទនភាពជាតិ Our Cola Our Pride លេងណូរ៉ាឆែកស្ដាំលេងណូរ៉ាជន់មួយសិនបញ្ជូនបន្តលូកជើងក្តេកខ្លួនបានធ្លាក់មកដល់យូដៃអូកាវ៉ាយូដៃទប់មួយញែកឆ្វេងឃើញណូរ៉ាមកដល់ល្មមណូរ៉ានោះក៏ទុតបបុកនឹងកាពីតែនក្រុមចេញទៅក្រៅយូសេណាំជួយគ្រប់គ្រងបាទគ្រប់ផ្នែកទាំងអស់បាទណូរ៉ាសម្លឹងមើលផងបាទហើយក៏និយាយបន្តិចបន្តិចផងណូរ៉ាគប់ទម្លាក់ខ្លីទេឲ្យនីតូនីតូយកខ្លួនរីរាំងណូរ៉ាក៏លើកឡើងមកបាទតែគោះទៅវិញយូដៃអូកាវ៉ារំលោភរបស់ទីខ្ញុំតែងតែសង្កេតឃើញបាទយូដៃក៏រត់ទៅទៅក្នុងប្រមាណនេះបាទតែក្បែរក្បែរអែបនឹងខ្សែដំបូលទូកដូចគាត់ទៅវឹង2 3ដងហើយបាទតែមានម្ដងយកជើងបញ្ឆោតបន្តិចបាទយ៉ាដេវីតបាទយ៉ែមដេវីតឥឡូវនេះនេតូនេតូដេវីតដេវីតត្រូវបានលូកយាយឹមដណ្ដើមទីបំផុតគឺសេណាំទៀតបាទតែជាអ្នករំខានមិនឲ្យដេវីតធ្វើអ្វីកើតមាន2អ្នកត្រៀមដោះដូរចូលសម្រាប់ក្រុមបាល់ទាត់ជំរឹះចិនហុងកុងដេវីតឲ្យនេតូណូរ៉ាបាទទុកបន្តិចចុចជើងបាទអត់អីទេយូដៃមកក្រោយសិនគ្រិយាចាក់ត្រង់មកដល់យូដៃយូដៃឆែកឆ្វេងផងឆែកស្ដាំផងទៅឆ្វេងយើងទៅលេជាងសុកយុទ្ធគឹមសុកយុទ្ធគឹមសុកយុទ្ធបញ្ជូនទៅខាងឆ្វេងគឹបមួយសិនផ្ទះមួយជើងនេតូមួយជើងឡងនេតូមួយទៀតឡងមកទៀតអូមិនអាចធ្លុះទេគ្រាប់ទី3រមិនបានទេទាំងសុកយុទ្ធទាំងរតនៈទាំងនេតូមើលនេតូមើលដាក់ពឹងឡងទប់ទ្រូងមួយពឹងខាងអ្នកគ្រប់គ្រងនេះបាទហើបគូតពីកៅអីគ្រប់គ្រប់គ្នាឥឡូវនេះមិនទាន់ទៅណាឆ្ងាយទេគឺបាល់ corner kick បាទទាត់ជ្រុងបាទដាក់វាទីមកអឿទៀតសិនលើកដៃមកហើយបាទញោចចុះញោចឡើងរតនាកំពុងនៅក្រោយគេបាទក៏មិនទាន់ទៅណាទេបាទណូរ៉ាទប់ទប់តម្លាក់ទប់តម្លាក់ដូចហុចដងអញ្ចឹងបាទលេខ13បានបាល់ហើយអឹងឆាបយកមកវិញយូដៃអូកាវ៉ាយូដៃអូកាវ៉ាអនដ្រេយូដៃទាត់ខ្លួនឯងអូដេវីតទេបាទដេវីតទេឃើញសក់យើងរលាស់រលាស់មើលពីចង្ងាយសេរីគ្នាស្ដាយបាទយុវជនដេវីតបាទប្រុងបង្កើតប្រវត្តិសាស្ត្របាទព្រោះប៉ះប៊ូតង់បានមកគ្រាប់ហើយបើប៉ះហុងកុងបានមកគ្រាប់ទៀតប្រវត្តិសាស្ត្រហើយបាទចូលលេងឲ្យជំរឿសជាតិ2ដងទាត់ចូលទៅ2ដងនោះមិនធម្មតាទេបើសិនបានមកគ្រាប់ទៀតបាទនេះនៅតែជាសម្ពាធដែលធ្លាក់ទៅលើក្រុមបាល់ទាត់ជំរឿសជាតិចិនហុងកុងលើកដៃហើយក៏លើកបាល់មកតែឃ្លាបន្តិចតែឃ្លាបន្តិចទាត់បកមកវិញទាត់បកវិញអាយលោទាត់លោទាត់តែដេវីតគេទាត់ចូលប៊ូតង់ហី អឺដេវីតទាត់កឡកហើយមុនរដូជាអ្នក អរ៉ាដូរ៉ាដូរ៉ាដូបាទបាទ តែសិនអត់ទៅគាត់បានគឺមាន2នាក់បងច្រឡំ ខ្ញុំច្រឡំតិចបាទឥឡូវមកមកទៀតហើយរតនៈរតនៈមិនរតនៈអីបាទទាញកឹប7ប្រជុំទាញកលៀសគៀសចេញតិចហើយក៏ទាត់ផ្ដាច់ទៅមុខវិញអនដ្រេនីតូទប់ទ្រូមួយនីតូទាញទាញទាញទៅទៀតទាញទៅទៀតទាញទៅទៀតនីតូ7ខ្លួនប្រជុំសិនរោអ្នកជួយយូដៃអូកាវ៉ាទាត់បុកខ្នងលេខ6ឡងចេញទៅក្រៅខ្សែសុខយុទ្ធបាទ ពួកចុះពួកឡើងមកហើយហុងកុងមកហើយហុងកុងមកហើយសុងហូបាទសុងហូកាត់ទឹកកដាលប៉ះជើងយូដៃចេញក្រៅហើយ បាទแล้วក៏បាទបាទ Sugo បាទដូចចូលមិញមិញហើយតែទម្លាក់បាទដូចជាមានសន្ទុះហើយដូចការលេងបាទខ្លីៗបាទធ្វើបានល្អយល់ចិត្តគ្នាឥឡូវបាទ Everton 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 កាត់បុកជើងឡងត្រឡប់មកវិញបញ្ជូនចូលទៅខាងក្រោមជូនចូលខាងក្រោមបាទហើយមកស្លាប់ខាងឆ្វេងបាទទៅមិនរួចបាទគឺមានតែរេទៅរេមកសិនរកកន្លែងណាទលាយរកបាទមិត្តរួមក្រុមបាទមួយប៉ះមួយប៉ះនេះល្អចោះពីក៏ល្អដែរ Shogo Shogo កាត់ទៅហើយអូយបាទមួយជង្គង់បាទជង្គង់ហោះមិញមិញពីបាទសិនបាទមីងហឹមបាទយើងមើលរត់មកកាត់មកក៏ដាក់ជង្គង់តែម្ដងទៅបាទរៀបចំខ្លួនមិនបានល្អមិញមិញបាទបាល់ចេញក្រៅបាល់គោលអ្វីដែលជាបាទការឈឺចាប់នៅអ្វីដែលធ្វើឲ្យបាទមិនសប្បាយចិត្តហើយក៏បាទការរកបាន ជាតិហ្គាសជាតិផ្អែមចេញពីទឹកផ្លែឈើធម្មជាតិជាមួយកម្រិតស្ករ25%ទាបជាងភេសជ្ជៈបើកម្លាំងទូទៅជួយបន្ថែមតាមពលរាងកាយរាងកាយជំនួយស្មារតីកាត់បន្ថយភាពនឿយហត់បន្សាបជាតិស្រវឹងនិងបង្កើនការចងចាំភេសជ្ជៈបើកម្លាំង Dragon ឈ្នះមេដាយមាសប្រចាំឆ្នាំ2026ពីស្ថាប័នមុន Selection បាល់ជ្រុងដោយយូដៃអូហ្គាវ៉ាតែមួយបាទទុកបាយទាញមួយត្រង់នេះកាតឬក៏យ៉ាងណាអត់ទេហៅមកពមៀនសិនបាទត្រង់នេះបាទទាញផុត2បាទមីងហ៊ីមឲ្យបុកស្លាប់ខាងឆ្វេងមួយទល់នឹងមួយកីឡាករនេះក៏រស់រវើកណាស់ដែរបាទសុខយុទ្ធមិនលូកបាទផ្ដេសផ្ដាស់ទេទម្លាក់ដេញមួយទៀតដោយមិនរតនៈរតនៈថាបើបកកាយរមខ្ញុំចូលចិត្តខ្ញុំចុះទៅយកបាល់ឲ្យ បាទក៏បំផ្លោងឡើងមកខាងលើវិញតែទម្លាក់បន្តិចមួយប៉ះបញ្ជូនមកស្លាបខាងឆ្វេងអឹងយូហេបំផ្លោងទៅផុតបាទគ្រិយាមួយតែនៅសល់អឺសរតនាម្នាក់ទៀតអាយ៉ាទៅវិញហើយទៅវិញហើយមិនរតនៈមិនរតនៈទាញអត់ផុតទេត្រង់នេះបាទអូយបាទទាញទៅត្រង់នេះទាញទៅ គិតចុះគិតឡើងនីតូនីតូនីតូបកែក្នុងការដាក់ដងខ្លួនរារាំងនេះណាបាទមកចូលហ្គោមួយទៀតយកបាល់មិនបានលេងមួយប៉ះមួយប៉ះអុកសវណ្ណអាលីឈើលែងឲ្យយូដៃយូដៃបន្តទៅបាទសរតនាមួយជើងបាទចំគោលដៅកាលពីបាទថ្មីថ្មីកន្លងទៅនេះបាទអាលីឈើបញ្ជូនទៅឲ្យយ៉ែមដេវីតយ៉ែមដេវីតនេះគឺបាទកាយសម្បទាគេគឺអល ឆាបបានបាត់ឆាបបានបាត់ខាងហុងកុងឡើងទៅ4នាក់ឡើងទៅ4នាក់កឹបមួយសិនអេវតុនអេវតុនកលៀសមកឆ្វេងអញចាក់សោឆ្កេះខ្លួនឯងជាប់បាត់លេខ10ក្រុមលំដាប់អន្តរជាតិភេសជ្ជៈបើកម្លាំង Dragon ធម្មពលថ្មីចម្រាញ់ចេញពីយិនស៊ិនគុណនឹង10បាទគុណនឹង10ឥឡូវនេះបន្តដោយអុកសវណ្ណបាទខ្លីៗជាមួយនឹងអឺរតនា បែរថយថយមកដល់មកទៀតយ៉ែមដេវីតជួយទាញមកទៀតដេវីតបានបាល់មកដល់ទៅរត់ចន្លោះទលាយដេវីតឲ្យគឹមសុកយុទ្ធសុកយុទ្ធក៏បន្តមកខាងស្ដាំមិនរតនៈបានបាល់ហើយមិនរតនៈបញ្ជូនទៅអនដ្រេនីតូឡងពីអ្នកចាំទីមកវិញបាទយ៉ាងណាក៏បណ្ដាក់គ្នាបានទាត់មិនមិនអត់ទាន់តាណាទេសម្ពាធនៅតែមានសុកយុទ្ធអាលីសាគ្រីយ៉ា យូដៃអូកាវ៉ាឲ្យយ៉ែមដេវីតដេវីតឲ្យលេងណូរ៉ាលេងណូរ៉ាក៏ទាត់ឈូសបាទទាត់ឈូសបែបថាចាក់ខ្វេមកតែលេខ2មិនមិនយើងមើលបាទយើងមើលកន្លែងរតនៈបាទបញ្ជូនមកខ្លីធ្វើឲ្យវាទូទាត់បុបអ្នកចាំទីភ្ញាក់ឲ្យស្មារតីរបស់គាត់បាទប្រុងប្រៀបទាន់បានល្អណាស់ឃើញថាស្ថានភាពមិនមែនថាពីរហើយទប់ទេណាបាទពីរហើយគឺនៅតែកំញើញទៅមុខរហូតសម្រាប់កីឡាករក្រុមជម្រើសចិនកម្ពុជាបាទ Alisha Obidovic ដូរហើយបាទហើយក៏មានម្នាក់ទៀតដូរដែរដូរម្ដងពីរនាក់តែម្ដងបាទទឹកពិសាប្រណិត V Active ជាជម្រើសដ៏ល្អបំផុតសម្រាប់ឆុងម្សៅទឹកដោះគោពីកុមារតូចតូចរហូតដល់មនុស្សពេញវ័យបាទទឹកពិសាប្រណិត V Active បរិសុទ្ធស្រស់ស្រាយគ្រប់ពេលវេលា បាទហើយកីឡាករកំពុងតែស្រស់ស្រាយស្វាហាប់មែនទែនប៉ះទៅប៉ះមកនៅចោះចង់ចំចំណុចកដាលចាប់ផ្ដើមមានបាល់លេងគ្រប់គ្នាហើយសវណ្ណមកក្រោយឲ្យគ្រីយ៉ាគ្រីរតនាបន្តមកខាងស្ដាំនេះនៅតាក់ខ្សែការពារម្នាក់ទាត់ចេញទៅគៀនវិញបាទខ្លីៗអីចាចោះបានទុកយុទ្ធទាត់ប្របុកយើងបានបាល់ជ្រុងបដ ாய் បាទ បាទបានបាល់ជ្រុងបដ ாய் តែកម្ពុជាធ្លាប់ត្រឹមស្មើពីរដងជាមួយហុងកុងមិនរតនៈលើកដៃហើយជាសញ្ញាបាល់ជ្រុងហើយទៅឲ្យធ្លាក់អុំចាក់ទួងមួយអូយមិនចំបាល់ទេហើយក៏ឈឺរបួសទៀតផងងើបមកវិញភ្លាមៗបាទមិនឲ្យខកខានឱកាសនេះទេព្រោះថាកំពុងសម្រុកដល់មួយទាញទាញហើយទាញត្រឡប់មកវិញទាញត្រឡប់មកវិញទម្លាក់ឲ្យយូដៃយូដៃថាឆ្ងាយឆ្ងាយទួយបងឥឡូវនេះសុកយុទ្ធសុកយុទ្ធថាទៅគៀនតិចទៀតរតនៈរតនៈទាញមកគៀនទារតនៈចំជានាយទាញទៅគៀនតិចទៀតទាត់ឆ្វេងឡក់បានដោយលេខ6កាប់តាំងឈុនលុកអល់បណ្ដាត្រឡប់មកទៀតហើយពីរនាក់តាមបិទទាញមកខាងក្រោយវិញដូចទំនងណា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 អ្នកចាប់ទីលុតគុំលើកជើងលូកទៅអាជ្ញាកណ្ដាលចូលទៅជ្រុំចូលទៅជ្រុំអឺយល់មើលបាទទៅពេលដែលម្នាក់ផ្លាតដួលបាទសំយូអែលក៏ចេញខ្លួនមកទាញផុតមួយទាញផុតពីរទាញទល់គៀកគៀកនឹងអ្នកចាំទីបាទរតនៈលើកបាល់ជ្រុងមកម្ដងទៀតរតនាអាគ្រីយ៉ាបាទតែ ស្ដាំជាយាមបញ្ជូនបាល់ឆ្ងាយមកខាងលើលោកតែប្រជែងមួយត្រង់នេះសរតនាបញ្ជូនបន្ថែមមួយជើងទៀតបាទលេងមួយប៉ះឲ្យត្រង់នេះទៅហើយបាទជ្រែកទៅប៉ះឲ្យលេងនូរ៉ាប្រើលបឿនលេងនូរ៉ាបញ្ជូនឲ្យដេវីតវិញមកហើយមកហើយ1ទល់នឹង1ហាដូឲ្យបន្តទៅបាទមុនរ៉ាដូ ពាំងហើយក៏ទាត់ផ្ដាច់ឡើងរតនៈកំពុងតែបងអង្គរតនៈឲ្យរ៉ាដូសុកយុទ្ធសុកយុទ្ធទៅមុខទៀតបាទដល់យូដៃយូដៃប្រើលបឿនយូដៃទៅមុខទៀតយូដៃយូដៃចោះទៅត្រង់នេះរកមុនរ៉ាដូតែតមួយទៀតរ៉ាដូរ៉ាដូអូយបាទសល់មួយជំហានទៀតអមាញ់មិញបាទផ្ដួលខ្លួនដោយ Jason បាទ ដូចការការអនុវត្តច្បាប់ថ្មី ឥឡូវផ្លោងមកដាល់មកអូយបាទដាច់មួយជើងបាទរុញបន្តត្រង់នេះដោយ Jordan បាទផ្ដួលខ្លួនស្កាត់បានយ៉ាងល្អមិនឲ្យ Ichikawa បាទមាន ឥឡូវបែរមកហើយបាទទាត់ផ្ដាច់បតក់ខ្លីៗពីជើងក្រោមរបស់ក្រុមហុងកុងហុងកុងទុកមួយសិនទុកមួយសិនប្រញាយដេញដណ្ដើមញ៉ាយដេញដណ្ដើមអញ្ញាកដាលើកលើកសិនបាទលើកសិនគ្រីយ៉ាតា តែមិញមិញបាទ បាទ អញ្ចឹងពេលវេលានៅសេសសល់តែហុងកុងក៏ប្រឹងសម្រុកដដែលនៅពេលដែលបដូរកីឡាករបំរុងចូលមកជាច្រើនរូបយើងឃើញពីការប្រឹងប្រែងរបស់ពួកគេបន្តទៅត្រង់នេះបាទផុតទៅហើយរបស់កម្ពុជាសេរីគ្រីយ៉ាមកដល់ជើងរបស់កីឡាករមុនរ៉ាដូមុនរ៉ាដូមុនរ៉ាដូបាទទម្លាក់បន្តិចមួយប៉ះបន្តវាយកែងត្រង់នេះទៅយ៉ែមដេវីតរុញមិនបានមិនផុតពីជើងរបស់ Jason ក៏ដេញយកពី Jason វិញ Jason ត្រង់នេះបើច្រានយ៉ែមដេវីតចេញបាទមានការបាទទង្គិចគ្នាហើយក៏ព្យាយាមបាទសំដៅទៅមុខទៀតមិនផុតពីការរារាំងរបស់អុកសវណ្ណនោះឡើយបាទអុកសវណ្ណធ្វើបានយ៉ាងល្អនៅក្នុងការប្រកួតថ្ងៃនេះពិសេសការកាត់ចេញពីស្លាបខាងស្ដាំរបស់គេនោះតែម្ដងគឺបាទពិតជាធ្វើឲ្យមានការលំបាកខ្លាំងដល់កីឡាកររបស់ក្រុមភ្ញៀវបាទគឺក្រុមចិនហុងកុងពេលវេលានៅសល់មិនដល់1នាទីទៀតនោះទេពេលវេលាដ៏រំភើបសម្រាប់បាទអ្នកតាមដានអ្នកគាំទ្រក៏ដូចជាបាទវិស័យបាល់ទាត់របស់កម្ពុជាផងដែរសុកយុទ្ធឲ្យខ្លីតែរតនៈក៏បាទទៅមិនទាន់បាល់គប់ត្រង់នេះពីកីឡាករ Jordan Jordan បាទរេរារេរាចុះឡើងចុះឡើងបន្តមកដល់ជើងរបស់ Gabic Gabic ឲ្យទៅបាទកីឡាករពេលលេខ5បាទគឺ Jason ឲ្យទៅឲ្យមកឆាបប្រើលបឿនត្រីសរតនាចង់មកមុខទៀត Jason លូកដួលរតនាទៅហើយឥឡូវលេងបន្តយ៉ែមដេវីតទាញមួយសិនដួលទៅយ៉ែមដេវីតមួយទៀតបាទអញ្ញាកណ្ដាល បាទផ្លុំកញ្ចែដកកាតលឿងពីនៃកីឡាករលេខ2បាទ J Hado បាទ J Hado បានបង្កកំហុសបាទលើកីឡាករដល់ទៅ2រូបបាទឥឡូវយើងមើលទៅនេះលូកមួយរតនាអូយបាទបង្ហាញការអាជីចាប់ហើយក៏មកដល់មុខទៀតដេញទៅបាទលូកយកកីឡាករយ៉ែមដេវីតមួយរូបទៀតបាទឥឡូវរតនាបើថាយ៉ាងណាដែរអាចងើបរួចឬក៏អត់បាទសម្រាប់ការបាទប៉ះទង្គិចគ្នាអំបញ្ញមិញនេះបាទនៅតែបាទរងចាំបាទពេលវេលាដែលនៅសេសសល់បន្តិចបន្តួចទៀតក្នុងការប្រកួតនៅថ្ងៃនេះបាទកីឡាករ Oliver Benjamin Gabic បាទក៏ទទួលបានកាត់មួយដែរបាទអនុញ្ញាតឲ្យលេខបន្តហើយក៏បាទត្រៀមបញ្ជូនបាល់ឡើងបាទជេហាដូជាអ្នកបាទរកបាទជាអ្នកទទួលបានកាត់លឿងមុននេះមិនមែន Gabic ទេបាទទាត់ទៅទាត់មកបាទសំលេងកញ្ចែបញ្ចប់ការប្រកួតបានបន្លឺឡើង69ឆ្នាំនៃការរងចាំត្រូវបានបញ្ចប់